សួស្តីបងប្អូនអឺបងប្អូនដែលមាន Facebook ដែលបាត់អឺពីគេ disable ទៅបងប្អូនខ្ញុំ Facebook ខ្ញុំគេ disable ដូចជា3ថ្ងៃឥឡូវគេបើកឲ្យប្រើការវិញបានហើយ Facebook ដែលខ្ញុំកំពុងតែបង្ហោះវីដេអូនិយាយប្រាប់បងប្អូនណាអ្នកខ្លះគាត់ដេកភ័យដេកព្រួយបារម្ភអឺបាត់ Facebook ចឹងណាគេ disable ទៅហើយខ្ញុំ Facebook ខ្ញុំបាត់ដែរតែឥឡូវបានមកវិញនៅក្នុងម៉ោងដូចជាម៉ោង8 7 8ឥឡូវមកវិញហើយអញ្ចឹងបងប្អូនបាច់ព្រួយបារម្ភមែនក្រុមហ៊ុនគាត់ថាយក Facebook យើងយកទៅ set up អីចឹងណាកុំជឿតាមគេថាយើងផុសខុសគោលការណ៍អីចឹងមិនមកខ្ញុំភ័យដែរណាបងប្អូនហើយថាវាខុសគោលការណ៍ខុសអីចឹងតែឥឡូវខ្ញុំបានវិញហើយហើយខ្ញុំក៏អរគុណដែរវីដេអូហ្នឹងទៅដល់ខាងក្រុមហ៊ុន Facebook បាទសូមអរគុណ។